ទស្សនិកជនជាទីមេត្រីត្រឡប់មកវិញហើយនៅក្នុងនេតិព័រមានអន្តរជាតិបាទសម្រាប់ព័រមានអន្តរជាតិក្នុងថ្ងៃនេះផងដែរមានមេតិការដូចជាបាទក្រុម Islam ISIL បាទគម្រាមវាយប្រហារគ្រប់គ្រងលើតំបន់ស៊ីនជៀងប្រទេសចិនបាទខ្លាអត់ចំណៃបានវាយប្រហារឡើងលើទូអូស្ត្រីម្នាក់ចូលព្រៃបាទព័រមានអន្តរជាតិ បន្តអតីតនាយករដ្ឋមន្ត្រីថៃយីងឡាក់បានវិលត្រឡប់មកកាន់ប្រទេសថៃវិញតាមការកំណត់បាទអ៊ីស្រាអែលទទួលយកបទឈប់បាញ់គ្នារយៈពេល72ម៉ោងចាប់ពីម៉ោង1រំលងអាធ្រាត្របាទសម្រាប់ព័រមានអន្តរជាតិចុងក្រោយអូស្ត្រាលីនិងអាមេរិកបានជួបពិភាក្សាគ្នាដើម្បីលើកកម្ពស់ទំនាក់ទំនងយោធាបាទទស្សនវិជ្ជាជំនាញថ្មីសម្រាប់ព័រមានព្រឹកស្ដាបាទ ខ្ញុំម៉ាត់សូមជម្រាបជូនដោយតទៅបាទក្រុមអ៊ីស្លាម ISIL បាទមានគម្រោងវាយប្រហារគ្រប់គ្រងលើតំបន់ស៊ីជៀងប្រទេសចិនបាទក្រុមអ៊ីស្លាមដែលកំពុងតែគ្រប់គ្រងលើតំបន់មួយចំនួននៅក្នុងប្រទេសអ៊ីរ៉ាក់ដែលហៅកាត់ថា ISIL បានឡើងគម្រោងពង្រីកការធ្វើសង្គ្រាមអតិទេពរបស់ខ្លួនទៅលើតំបន់ស៊ីជៀងលើប្រទេសចិនដែលបង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំង អំពីអំពើហិង្សាដែលកាន់តែកើនឡើងខ្ពស់នៅទីនោះស្រាប់ទៅហើយបាទបច្ចុប្បន្នក្រុម ISIL កំពុងតែប្រឈមមុខនឹងការវាយប្រហារយ៉ាងខ្លាំងពីអាមេរិកនៅតាមដែនអាកាសដើម្បីការពារពលរដ្ឋអាមេរិកនិងជនភៀសទីនោះការវាយប្រហារនេះពេលនេះជាការខិតខំយ៉ាងខ្លាំងរបស់ទីក្រុងវ៉ាស៊ីនតោនក្នុងការទប់ស្កាត់ការសម្លាប់រង្គាលរបស់ក្រុម Islam នៅអ៊ីរ៉ាក់ កាលពីថ្ងៃទី4ខែកក្កដាមេដឹកនាំក្រុម ISIL លោកអាប៊ូបាក់អាល់បង្កាឌីបានផ្សាយនៅក្នុងឃ្លីបវីដេអូមួយអំពាវនាវឲ្យក្រុមយុវជនចូលរួមឲ្យបានច្រើនជាងនេះដើម្បីការសងសឹកទៅនឹងអ្នកណាដែលបានដណ្ដើមយកផលប្រយោជន៍របស់ជនជាតិអ៊ីស្លាមនៅ20ប្រទេសជុំវិញពិភពលោកក្នុងនោះមានចិនដែលស្ថិតនៅទីតាំងដំបូងគេបង្អស់ដែលក្រុមអ៊ីស្លាមត្រូវតែវាយប្រហារបន្ទាប់មកគឺនៅក្នុងប្រទេសឥណ្ឌា ប៉ាឡេស្ទីនសូម៉ាលីឧបទ្វីបអារ៉ាប់ជាដើមមេដឹកនាំ ISIL បញ្ជាក់ទៀតថាយើងនឹងសងសឹកបើទោះជាចំណាយរយៈពេលយូរក៏ដោយអ្នកណាដែលប្រឆាំងទៅនឹងសាសនិកអ៊ីស្លាមនឹងត្រូវដាក់ទោសដោយគ្មានការអាណិតអាសូរនៅក្នុងក្លឹបវីដេអូនោះមេដឹកនាំអ៊ីស្លាមក៏បានលើកឡើងពីប្រទេសចិននិងតំបន់ស៊ីនជៀងដោយរិះគន់យ៉ាងខ្លាំងទៅនឹងគោលនយោបាយរបស់រដ្ឋាភិបាលនៃទីក្រុងប៉េកាំង ទៅលើជនជាតិអ៊ីស្លាមនៅក្នុងតំបន់ស្វយ័តបាទសំទោសស្វយ័តដោយអំពាវនាវដល់ជនជាតិអ៊ីស្លាមទាំងអស់នៅក្នុងប្រទេសចិនក្រោកឈួរឡើងតស៊ូនិងស្មោះត្រង់នឹងសាសនារបស់ខ្លួនប្រឆាំងទៅនឹងភាពអយុត្តិធម៌តំបន់ស៊ីនជៀងគឺជាទីកន្លែងរបស់ជនជាតិអ៊ុយហ្គរកាន់សាសនាអ៊ីស្លាមក្រុមនេះបានចោទប្រកាន់រដ្ឋាភិបាលចិនថារំលោភបំពានសិទ្ធិសេរីភាព ជំនឿសាសនានិងវប្បធម៌របស់ពួកគេផ្ទុយទៅវិញរដ្ឋាភិបាលនៃទីក្រុងប៉េកាំងបាទបានចោទប្រកាន់ទម្លាក់កំហុសទៅឲ្យក្រុមនេះថាបានបង្កើតសកម្មភាពវាយប្រហារភេរវកម្មជាច្រើនរយៈពេលកន្លងមកសារព័ត៌មានស៊ីនហួរបានផ្សព្វផ្សាយថានៅថ្ងៃទី10ខែសីហាជនល្មើសចំនួន 18 នាក់បានចេញមុខសារភាពនៅពេលដែលប៉ូលីសបើកការស្រាវជ្រាវអំពីសកម្មភាពវាយប្រហារភេរវកម្មកន្លងមក សម្រាប់មនុស្សជាច្រើន កាលពីឆ្នាំ 2009 ក៏មានហេតុការណ៍វាយប្រហារសម្លាប់មនុស្សចំនួន 197 នាក់និង 1700 នាក់រងរបួសផងដែរបាទទស្សនិកជនទីមេត្រីបាទនេះគឺជាការបាទលើកឡើងរបស់មេដឹកនាំនៃក្រុមសាសនា ISIL បាទដែលបានគម្រាមវាយប្រហារគ្រប់គ្រងលើតំបន់ស៊ីនជៀងប្រទេសចិនផងដែរចា៎បាទហើយ គេតាមសារព័ត៌មានក៏បញ្ជាក់ផងដែរថាក្រុមសាសនានេះបាទនឹងធ្វើការសងសឹកទៅលើប្រទេសណាបាទដែលបានដណ្ដើមការគ្រប់គ្រងរបស់សាសនានេះបាទដែលបានរំលោភបាទទៅលើការដឹកនាំរបស់សាសនានេះផងដែរចា៎បាទ